បាទមានម៉ាក់ម៉ាក់ជាច្រើនគាត់សួរហើយគាត់ឆ្ងល់ថាចុះបើកូនគាត់កើតរោមមានផលលំបាកអីខ្លះមានភាពធ្ងន់ធ្ងរដែរអត់ឬក៏ទុកឲ្យវាកើតតាមដំណើរអញ្ចឹងតែម្ដងឬក៏មិនដែរបាទដូចខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងថាជំងឺរើមវាបង្កឡើងដោយវីរុសដែលនៅក្នុងនោះវាអាចចេញនៅលើដងខ្លួនយើងនៅលើខ្នងនៅលើពោះនៅលើដៃនៅលើជើងឬក៏នៅលើផ្ទៃមុខអញ្ចឹងនៅក្នុងនោះផលលំបាកដែលកើតមានយើងឃើញថាដំបូងគេសំខាន់ជាងគេគឺនៅលើផ្ទៃមុខបើសិនជាវាកើតជាធម្មតាបើកើតនៅផ្នែកខាងលើម្ដុំសៀបផ្កានៅខាងលើម្ដុំខាងនេះណាយើងឃើញថាវាចេញពីសរសៃប្រសាទមកអញ្ចឹងសរសៃប្រសាទនេះគឺសម្រាប់លើភ្នែកអញ្ចឹងបើសិនជាកូនកើតនៅក្នុងហ្នឹងពួកអាចបណ្ដាលឲ្យក្មេងហ្នឹងងាយនឹងងងឹតភ្នែកអញ្ចឹងផលលំបាកទីមួយគឺងងឹតភ្នែកឬក៏គេហៅខ្វាក់ភ្នែកតែបើសិនជាកើតចុះមកក្រោមទៀតមកនៅខាងក្រោមនេះវាអាចប៉ះទៅនឹងសរសៃប្រសាទទាក់ទងនឹងច្រមុះទាក់ទងក្លិនអញ្ចឹងគាត់កើតពីនេះហើយចុងក្រោយគាត់នឹងបាត់បង់នៅដឹងក្លិននៅខាងច្រមុះរបស់គាត់ហ្នឹងអញ្ចឹងអាហ្នឹងការកើតលើផ្ទៃមុខគឺគ្រូពេទ្យឃើញអញ្ចឹងគឺបញ្ញាព្យាបាលនៅក្នុងនោះទៅដេកពេទ្យសម្រាប់ពេទ្យយកថ្នាំលាបថ្នាំបំបត្តិការឈឺចាប់ថ្នាំចាក់បន្ថែមពីលើនេះទៀតព្រោះអត់ទុកឲ្យវាកើតពេញការពេញមកខ្លួនយើងនោះទេព្រោះហេតុអីកាលណាទុកឲ្យកើតពេញមកខ្លួនយើងគឺនៅពេលនោះគឺវាប៉ះពាល់ដល់សរសៃប្រសាទច្រើនមានន័យថាលាកសរសៃប្រសាទច្រើនអញ្ចឹងអ្វីដែលប្រឈមគេឲ្យឈ្មោះថាការឈឺចាប់ក្រោយពេលនៃការជាទៅវិញនឹងអញ្ចឹងគាត់នឹងមានការឈឺចាប់ទោះបីជាអាលុបជាស្នាមអាពងបែកទឹកហើយគាត់នៅតែមានការឈឺចាប់ខ្លាំងហើយអាចរយៈពេលយូរទៅតាមអឺចំនួននៃការអាលាកនឹងច្រើននឹងតទៅទៀតហើយមួយទៀតដែលយើងឃើញថាជួបច្រើនជាងគេគឺតកតនឹងការឆ្លងរោគបន្ថែមយើងនឹងថាស្បែកជារនាំងមួយការពារមេរោគមិនឲ្យចូលអញ្ចឹងកាលណាវាមានពងបែកអញ្ចឹងមានន័យថាវាអត់មានអីការពារទៀតទេអញ្ចឹងមានមេរោគអាចឆ្លៀតចូលនៅក្នុងនោះយើងឃើញថាបើសិនជាមានបាក់តេរីឬក៏ជាមេរោគបន្ថែមចូលតាមស្បែកចូលទៅអញ្ចឹងនឹងធ្វើឲ្យស្បែកនឹងក្លាយធ្វើឲ្យស្បែកនឹងខូចធ្វើឲ្យស្បែកនឹងងាយនឹងឆ្លងមេរោគផ្សេងៗទៀតទៅដល់សារពាង្គកាយរបស់យើងបាទអញ្ចឹងនេះជាផលលំបាក3ធំធំសំខាន់ដែលប៉ាម៉ាក់គួរទៅដឹងតទៅនឹងជំងឺរើម។